សួស្តីទាំងអស់គ្នាជួបគ្នាម្ដងទៀតជាមួយនឹងសាច់រឿងរបស់យើងណាការសងសឹករបស់អ្នកចម្រៀងភាគទី22 23 24ដែលជាភាគបញ្ចប់តោះរីរីទស្សនាជាមួយនឹងស្ដាប់ការសម្ដែងរបស់ Admin ដូចតទៅមីងទីងជាមួយប្រពន្ធរបស់គេកំពុងតែនាំគ្នាទៅមើលទៅសួរសុខទុក្ខទួលរបស់យើងដែលកំពុងតែត្រូវបានប្រពន្ធរបស់ខ្លួនចាក់មួយស្នៀតសក់របួសធ្ងន់ធ្ងរហ្នឹងណាប៉ុន្តែនៅក្នុងពេលហ្នឹងដោយសារតែយងស៊ឹងគាត់រុញរដ្ឋរបស់មីងទីងនឹងវាលឿនខ្លាំងពេកចពប់ជាមួយប្រកាន់ដៃនេះមីងទីងក៏និយាយថាបញ្ញាបញ្ញាទៅណាគេមិនទាន់ងាប់ឯណាបញ្ញាទៅធ្វើបនសពឲ្យគេមែនយងស៊ឹងក៏លួចជេរប្តីរបស់ខ្លួនស្ងាត់ស្ងាត់ថាឈួតមែនចំជារោគចិត្តខ្លាំងណាស់ប៉ុន្តែនៅពេលដែលចូលមកដល់ជួបជាមួយនឹងតួប្រុសវិញធ្វើឲ្យមីងទីងរៀងខកចិត្តបន្តិចព្រោះអីតួប្រុសមើលទៅដូចជាអត់មានរបួសធ្ងន់ធ្ងរទេគាត់ខំប្រឹងប្រែងអង្គុយធ្វើដូចជាអត់កើតអីអញ្ចឹងណាហើយយងស៊ឹងវិញក៏ចង់ទៅប៉ះដៃចង់ទៅស្ទាបគេមើលសួរសុខទុក្ខចឹងទៅប៉ុន្តែត្រូវបានតួប្រុសរបស់យើងនឹងគាត់ដកដៃចេញគាត់អត់ឲ្យប៉ះទេហើយគាត់ហៅនាងថាបងថ្លៃមិនអីទេយងស៊ឺក៏ដឹងខ្លួនដែរថាធ្វើបែបហ្នឹងប្រកាសជាទទួលទរណកម្មពីមីងទីងបន្តទៀតប៉ុន្តែធ្វើយ៉ាងម៉េចបើចិត្តស្រឡាញ់ចំពោះតួប្រុសទៅហើយហ្នឹងទោះបីជាមានរឿងអ្វីកើតឡើងក៏នាងមិនស្ដាយដែរតួប្រុសរបស់យើងវិញនេះក៏បញ្ជាក់បញ្ញាមកមើលប្រពន្ធរបស់ខ្លួនដែលកំពុងតែត្រូវបានគេយកមកសម្រាកនិងឲ្យគ្រូពេទ្យតាមដានសុខភាពនឹងព្រោះអីនាងមានសតិផ្លូវចិត្តមិនសូវល្អប្រមាណនោះទេហាក់ដូចជារៀងភ្ញាក់ផ្អើលខ្លាំងមានការគេថាផ្ទុះភ័យខ្លាំងពេកណានៅក្នុងពេលនេះនាងហាក់ដូចជាពិបាកចិត្តខ្លាំងណាស់នាងចង់សម្លាប់ខ្លួនថែមទៀតផងព្រោះអីបានបន្ទោសខ្លួនឯងដែលបានចាក់សម្លាប់ប្តីរបស់ខ្លួននោះទើបតួប្រុសរបស់យើងគាត់ក៏បានអោបប្រពន្ធរបស់ខ្លួនថាមិនអីទេមិនអីទេនៅពេលនេះបងអត់អីទេកុំគិតយ៉ាងអីកុំអីស្ងប់ចិត្តទៅប៉ុន្តែនាងនៅតែមិនទាន់ស្ងប់ចិត្តដដែលភ្លាមភ្លាមនឹងកូនចៅរបស់តួប្រុសក៏បានមករាយការណ៍ថានៅអាជីក្រុងវិញមានចោរប្រេះចេញមកលុកលុយប្រជាជនទៀតហើយដូច្នេះហើយត្រូវតែចេញកម្លាំងទៅបង្ក្រាបជាបន្ទាន់តួប្រុសគាត់ក៏បញ្ជូនកូនចៅជំនិតរបស់គាត់ឲ្យដឹកនាំកងទ័ពទៅបង្ក្រាបកម្លាំងរបស់ក្រុមចោរប្រេះដែលបានមកធ្វើបាបប្រជាជននៅជីក្រុងនឹងទៅប៉ុន្តែក្រោយមកស្រាប់តែប្រពន្ធរបស់គាត់ក៏បានភ្ញាក់ដឹងខ្លួនឡើងមកវិញប៉ុន្តែនាងបែរជាបាត់បង់ការចងចាំនាងអត់ចាំថាតួប្រុសគឺជាណាទេនាងក៏សួរភ្លាមភ្លាមថាលោកជាណាមិនបានជាក្រុមនៅទីនេះតួប្រុសថាបងគឺជាប្តីរបស់អូនអូនគឺជាប្រពន្ធរបស់បងអូនភ្លេចហើយហីនៅពេលហ្នឹងតួស្រីគាត់ក៏ភ្លេចមែនទាំងអស់គ្នាគាត់ថាអីណាសិស្សច្បងរបស់ខ្ញុំសិស្សច្បងរបស់ខ្ញុំនៅឯណាលោកមិនមែនសិស្សច្បងរបស់ខ្ញុំទេចំណែកយ៉ងស៊ឺដែលកំពុងតែអង្គុយមើលពីខាងក្រោមសម្ដៅទៅកាន់បន្ទប់របស់តួប្រុសដែលកំពុងតែអង្គុយជាមួយប្រពន្ធរបស់គេនៅខាងក្នុងហ្នឹងណាយ៉ងស៊ឺក៏ឃើញថាមិនបានជាមីងទីងនាំកងទ័ពជាច្រើនចូលក្នុងបន្ទប់មួយហ្នឹងអញ្ចឹងប្រកាសជាមានរឿងអីចាក់ជាមិនខានអញ្ចឹងហើយនាងក៏រកឱកាសដើម្បីជួយសង្គ្រោះតួប្រុសមីងទីងចូលមកម្ដងនេះគឺចង់មកចាប់តួប្រុសរបស់យើងហើយដណ្ដើមយកអំណាចតែម្ដងព្រោះនៅក្នុងពេលនេះគេមើលឃើញថាអ្វីៗគ្រប់យ៉ាងត្រូវបានគេក្តោបក្តាប់អស់ហើយតែនៅពេលតួស្រីរបស់យើងវិញនៅក្នុងពេលដែលឃើញថាមីងទីងចូលមកដល់នាងបែរជាគិតថាមីងទីងគឺជាសិស្សច្បងរបស់នាងក៏រត់ទៅរកគេឲ្យជួយតែម្ដងព្រោះអីមានមនុស្សប្រុសម្នាក់បានមកធ្វើបាបនាងគឺជាតួប្រុសនឹងឯងនៅពេលនោះមីងទីងគាត់ក៏បានសោកច្មោះទៅកាន់តួប្រុសថាមើលទៅឯងពិតជាគួរអាណិតណាស់សូម្បីតែប្រពន្ធរបស់ឯងនឹងក៏មិនចងចាំឯងដែរបន្ទាប់មកក៏បញ្ជាកូនចៅឲ្យទៅចាប់តួប្រុសប៉ុន្តែតួប្រុសក៏បានវាយកូនចៅទាំងអស់នឹងឲ្យដួលដេកម្ដងមួយម្ដងមួយប៉ុន្តែក្រោយមកគាត់ក៏ចាប់ដើមរើរបួសរបស់គាត់ចេញឈាមមកម្ដងទៀតកន្លែងពេលនៅខាងក្រោយវិញប្រពន្ធរបស់គាត់ក៏បានស្រែកចាជាមួយនឹងកងទ័ពម្នាក់បានលើកកំភ្លើងទៅប៉ះជាមួយនឹងគាត់នោះអញ្ចឹងដោយសារតែការបែកអារម្មណ៍មួយហ្នឹងក៏ធ្វើឲ្យកងទ័ពទាំងអស់នោះចាប់តួប្រុសបានសម្រេចតែម្ដងនៅពេលហ្នឹងមីងទីងគាត់សប្បាយចិត្តគាត់ហួចចិត្តជាខ្លាំងមិននឹកស្មានថាតួស្រីរបស់យើងនឹងគឺពិតជាបាត់បង់ការចងចាំមែននោះទេព្រោះអីនៅចំពោះមុខរបស់នាងគឺឃើញថាកងទ័ពជាច្រើនកំពុងតែវាយធ្វើបាបទៅកាន់ប្តីរបស់ខ្លួនទៅហើយនាងបែរជាសោកយ៉ាងសប្បាយត្រេកអរថែមទៀតផងដោយចាត់ទុកថាតួប្រុសគឺជាមនុស្សអាក្រក់តតបីបែបហ្នឹងហើយបានសំជាមួយនឹងទង្វើដែលគេបានធ្វើចំពោះនាងតួប្រុសថាមីងទីងខ្ញុំមិនដែលគិតថាឯងគឺជាមនុស្សបែបហ្នឹងនោះទេមិនបានជាឯងធ្វើបែបហ្នឹងចំពោះខ្ញុំអញ្ចឹងមីងទីងថាពួកឯងមិនដែលគិតចំពោះខ្ញុំដោយសារតែពួកឯងគិតថាខ្ញុំគឺជាជនពិការអសមត្ថភាពមិនអាចធ្វើអ្វីបានមែនអត់តែការពិតទៅគឺខ្ញុំប្រកាជាងឯងល្អជាងឯងគ្រប់យ៉ាងទាំងអស់សូមបិទជើងរបស់ខ្ញុំនេះការពិតទៅខ្ញុំអត់ពិការអីនោះទេប៉ុន្តែដោយសារតែខ្ញុំធ្វើអញ្ចឹងមូលហេតុគឺខ្ញុំដឹងថាពួកឯងមិនអាចតម្លៃខ្ញុំតាំងពីដើមមកអញ្ចឹងខ្ញុំមានតែធ្វើតាមចិត្តរបស់ពួកឯងគឺកុំឲ្យពួកឯងមានការប្រុងប្រយ័ត្នចំពោះខ្ញុំនៅពេលហ្នឹងមីងទីងក៏គេបានរៀបរាប់រឿងរ៉ាវទាំងអស់ដែលបានកើតឡើងហ្នឹងបំណាច់ជាមុនពេលដែលសម្លាប់ប្អូនប្រុសហើយហ្នឹងគឺប្រាប់ឲ្យប្អូនប្រុសស្ងប់ចិត្តបន្តិចថាការពិតទៅការស្លាប់របស់ប៉ាក៏មានជាប់ពាក់ព័ន្ធជាមួយនឹងយើងដែរការស្លាប់របស់ម៉ាក់ឯងក៏មានជាប់ពាក់ព័ន្ធជាមួយនឹងយើងដែរហើយស៊ីហ្គាដែលមានអាភៀនដែលឯងជក់ហ្នឹងក៏ជាថ្មីដែររបស់យើងដែរយ៉ាងម៉េចឯងអាចធ្វើឲ្យយើងបានបន្ទាប់មកគាត់ក៏យកកំភ្លើងរៀបតែនឹងបាញ់សម្លាប់តួប្រុសទៅហើយប៉ុន្តែនៅក្នុងពេលនោះស្រាប់តែលឺសំឡេងបំផ្ទុះយ៉ាងខ្លាំងនៅខាងក្រៅក៏ធ្វើឲ្យគេភ្ញាក់របូតកំភ្លើងពីដៃជាឱកាសតួប្រុសគាត់ក៏បានរត់គេចចេញមកខាងក្រៅតែម្ដងទៅនៅពេលនោះមីងទីងគាត់ក៏ចេញមកតាមដែរប៉ុន្តែតាមមិនទាន់តួប្រុសនោះទេគាត់ក៏បញ្ជាទៅឲ្យកូនចាស់របស់គាត់តាមរកគ្រូតួប្រុសបន្តទៅទៀតប៉ុន្តែនៅក្នុងពេលនោះគេក៏មករាយការណ៍ថាអំឡុងពេលដែលកំពុងតែតាមចាប់តួប្រុសនោះតួប្រុសបានរមៀលធ្លាក់ចុះពីលើជ្រូកបាត់ទៅហើយហើយរកសាកសពមិនទាន់ឃើញទេចំណែកតួស្រីវិញនៅក្នុងពេលនេះនាងហាក់ដូចជាកូនក្មេងអាយុ5 6 7ឆ្នាំអញ្ចឹងឯងគឺអត់មានចងចាំអ្វីនោះទេគ្រាន់តែពីគិតតែពីលេងសូម្បីតែយ៉ងស៊ឺវិញក៏នាងមិនចងចាំដែរនៅក្នុងពេលនោះយ៉ងស៊ឺក៏បានឆ្លៀតឱកាសស្រីបន្ទោសទៅលើតួស្រីមិនតែប៉ុណ្ណោះថែមទាំងចង់វាយនាងថែមទៀតផងប៉ុន្តែតួស្រីគាត់ក៏បានចាប់ដៃជាប់ហើយក៏ចាប់អារម្មណ៍មើលទៅលើដៃរបស់យ៉ងស៊ឺហ្នឹង
ឃើញថាមានស្លាកសញ្ញារបស់យ៉ាងច្រើនដូចជាការក្តិចការអុចធូបជាដើមដូច្នេះនាងក៏បានត្រេកការប្រាប់ទៅកាន់សិស្សច្បងរបស់ខ្លួនគឺរីមីងទីងហ្នឹងណាថាសិស្សច្បងសិស្សច្បងមើលណោះនៅដៃរបស់នាងគឺមានស្នាមរបួសហើយនាងកំពុងតែយំថែមទៀតផងតែមានរឿងអ្វីកើតឡើងទៅមីងទីងគេបាននិយាយថានាងមិនសប្បាយចិត្តនោះទេព្រោះអេយ៉ងស៊ឺម្នាក់នេះមនុស្សប្រុសដែលនាងស្រឡាញ់នោះគឺបានស្លាប់បាត់ទៅហើយអញ្ចឹងនាងប្រកបជាមានអារម្មណ៍មិនល្អបន្ទាប់មកមីងទីងនឹងក៏បាននាំតួស្រីរបស់យើងដែលបានហៅគេថាសិស្សច្បងសិស្សច្បងទៅរៀនសម្ដែងល្ខោនហើយនៅក្នុងពេលនោះគេថែមទាំងបានបង្រៀនតួស្រីរបស់យើងអំពីកាយវិការនៅក្នុងការរាំតាមទៀតផងមើលទៅមីងទីងនឹងចំជាឈួតមែនតើណាគឺឆ្លុះវិញជាមួយនឹងការសម្ដែងល្ខោនការច្រៀងជាពិសេសវិញគឺមានជំងឺផ្លូវចិត្តថែមទៀតផងដោយសារតែឃើញថានៅក្នុងពេលនេះតួប្រុសលែងនៅក្នុងផ្ទះបន្តទៀតហើយយងស៊ឺគាត់ក៏ចង់ត្រឡប់ទៅកាន់គ្រួសារលោករបស់គាត់វិញប៉ុន្តែមីងទីងគេមិនយល់ព្រមនោះទេព្រោះនៅក្នុងពេលនេះនាងបានមានផ្ទៃពោះកូនរបស់គេបាត់ទៅហើយអញ្ចឹងប្រសិនបើនាងហ៊ានតែម្នាក់ត្រឡប់ទៅផ្ទះវិញនោះគឺគេប្រកាសជាសម្លាប់គ្រួសាររបស់នាងមកពូយ៉ាងព្រោះពេលនេះអំណាចកងទ័ពទាំងអស់ស្ថិតនៅលើដៃរបស់មីងទីងទាំងស្រុងដោយសារតែអញ្ចឹងគឺយងស៊ឺលែងហ៊ានប្រកែកហើយក៏លែងហ៊ានចេញទៅណាបន្តទៀតដែរក្លែអមឺលស៊ីនជើទូរបស់យើងវិញនៅពេលដែលគេបានធ្លាក់ចុះពីលើជ្រោះនឹងមកសម្ដាំងល្អនៅក្នុងពេលហ្នឹងគឺយីមីនឹងគាត់បានទៅរកថ្នាំនៅម្ដុំម្ដុំហ្នឹងហើយក៏បន្ទះឃើញទួប្រុសដូច្នេះហើយក៏បាននាំគេត្រឡប់មកសម្រាប់ព្យាបាលនៅកន្លែងរបស់នាងតែម្ដងទៅអស់រយៈពេល2-3ថ្ងៃក្រោយមកគេក៏បានដឹងខ្លួនឡើងមកវិញនៅក្នុងពេលនោះយីមីបានប្រាប់ថាកុំតែលោកជួបជាមួយនឹងគ្រូពេទ្យជំនាញដូចខ្ញុំទេម្ល៉េះហ่ะលោកប្រហែលជាទៅជួបជាមួយនឹងយមបាលបាត់ទៅហើយបន្តែក្រោយមកទួប្រុសនឹងគាត់ក៏បានបង្ហាញជញ្ជីងមួយវងដែលជាជញ្ជីងរបស់គាត់ហ្នឹងសួរទៅកាន់យីមីថាយីមីនាងដឹងរឿងជាប់ពាក់ព័ន្ធជាមួយជញ្ជីងនេះដែរឬមួយក៏អត់យីមីថាអូជញ្ជីងមួយវងនេះវាស្លាកស្នាមមុខរបស់វាវាដូចជាស្លាកស្នាមនៅលើសាកសពសិស្សច្បងរបស់អានីងមិត្តភ័ក្តិរបស់ខ្ញុំអញ្ចឹងឮអញ្ចឹងហើយទើបតួប្រុសនឹងគាត់ក៏បានកាត់សេចក្តីថាអូការពិតទៅរាល់រឿងរ៉ាវទាំងអស់ដែលបានកើតឡើងហ្នឹងស្ថិតក្រោមការរៀបចំរបស់មីងទីងទាំងអស់ហើយមិនដានទេខ្ញុំតែតែបញ្ញាបញ្ញាទៅជួយប្រពន្ធរបស់ខ្ញុំមិនអញ្ចឹងនេះមកគាត់ជាមានគ្រោះថ្នាក់ប៉ុន្តែក្រោកស្ទុះពីលើក្រែមកគឺគេមិនអាចឈរបាននៅឡើយនៅពេលនោះកូនចៅរបស់គេក៏បានរាយការណ៍ថាការពិតទៅនៅក្នុងថ្ងៃដែលខ្ញុំបានចេញទៅមកក្រាបក្រុមចៅព្រៃនោះគឺទទួលការវាយឆ្មក់ពីកងទ័ពរបស់លោកមេតបម៉ាអញ្ចឹងមើលទៅមេតបម៉ាជាមួយនឹងមីងទីងគេបានសហការគ្នាយូរណាស់មកហើយគ្រាន់តែលើបែបហ្នឹងភ្លាមតួប្រុសគាត់ក៏បានបញ្ជាឲ្យកូនចៅចំណិតរបស់គាត់ទៅធ្វើរឿងមួយឲ្យគាត់ប៉ុន្តែមុនពេលទៅចាក់ចេញទៅយីមីក៏បានហៅមេក្រុមចៅនឹងត្រឡប់មកវិញថាមេក្រុមចៅឈប់សិនមុននឹងចេញទៅគឺញ៉ាំថ្នាំសិនទៅមេក្រុមចៅគាត់ទៅឃើញអញ្ចឹងណាគាត់ស្រឡាញ់យីមីគាត់ក៏ញ៉ាំថ្នាំលេងដឹងលើវិញហើយមិនតែប៉ុណ្ណោះគាត់ក៏បាននិយាយសម្ដីប្រាប់ទៅកាន់យីមីវិញថាថ្នាំរបស់អ្នកគ្រូពេទ្យយីមីគឺខ្ញុំស្ម័គ្រចិត្តញ៉ាំអស់មួយជីវិតញ៉ាំថ្នាំលើវិញអីក៏មិនគិតដែរណានៅផ្ទះគ្រួសារហឹវិញមីងទីងនៅពេលនេះកំពុងតែប្រជុំជាមួយលោកមេតបម៉ាដើម្បីបែងចែកអំណាចគ្នាបន្ទាប់ពីគេបានទទួលបានដណ្ដើមពីគេអញ្ចឹងណាប៉ុន្តែនៅក្នុងពេលនេះមេតបម៉ាគាត់ក៏ចង់ឡើងខ្លះទៅជាមេតបប្រមុខគឺគ្រប់គ្រងទ័ពទាំងអស់ទៅលើមីងទីងថែមទៀតផងក៏ធ្វើមីងទីងមិនសប្បាយចិត្តប៉ុន្តែមិនអាចប្រឆាំងជាមួយនឹងគេបាននោះទេភ្លាមៗនឹងស្រាប់តែតួស្រីរបស់យើងគាត់ក៏បានដើរកាត់នៅទីនោះហើយបែរជាហៅកូនប្រុសរបស់មេតបម៉ាថាជាសិស្សច្បងទៅវិញគេឃើញអញ្ចឹងក៏គេគិតថាមានឱកាសល្អហើយនៅពេលនេះអានីបានឈួតទៅហៅអញ្ចឹងប្រហែលជាអាចនឹងយកទៅកំដរគេបានហើយមិននឹងស្មានឯណានៅពេលដែលរៀបទៅនឹងថាបនាងហ្នឹងនាងក៏បានលងគេមួយជង្គង់បឹបបែកតិចហើយមកទៅដល់ពេលដែលតួស្រីបានដាស់ចេញមកវិញមកទើបយើងមើលឃើញថាកាយភ្នែករបស់នាងមិនមែនជាមនុស្សដែលថាបាត់បង់ការចងចាំនោះទេចំណែកឯមីងទីងនៅវិញនៅក្នុងពេលនេះគេកំពុងពឹងពាក់ទៅលើលោកមេតបម៉ាឲ្យជួយដើម្បីដោះស្រាយបញ្ហាផ្សេងៗដែលមាននៅចំពោះមុខប៉ុន្តែគេមានកំហឹងយ៉ាងខ្លាំងចំពោះមេតបម៉ាម្នាក់នេះដោយសារតែមកម្ដងនេះគឺមកកំរាមចង់យកតំណែងជាសេនាប្រមុខវិគេទៅវិញលឺអញ្ចឹងហើយយ៉ងស៊ឺក៏បានធ្វើមុខជាឌឺទៅលើមីងទីងធ្វើមីងទីងគេខឹងយ៉ាងខ្លាំងប៉ុន្តែมันអាចធ្វើអ្វីទៅលើយ៉ងស៊ឺបានទេដោយសារតែយ៉ងស៊ឺកំពុងតែមានផ្ទៃពោះដូច្នេះហើយគេក៏យកល្បិចមួយគេយកទរណកម្មមួយគេយកភ្លើងធូបមកអុចព្រោះនេះมันប៉ះពាល់ដល់កូននៅក្នុងផ្ទៃនោះទេភ្លាមៗនោះតួស្រីរបស់យើងក៏ចេញមកជួយសង្គ្រោះយ៉ងស៊ឺដោយនាងបាននិយាយបែបជាភ្លេចការចងចាំថាសាច់បងកុំធ្វើបាបក្មេងនៅក្នុងផ្ទៃអីបានអត់មីងទីងគេហាក់ដូចជាមិនទុកចិត្តទៅលើការបាត់បង់ការចងចាំរបស់តួស្រីទេទើបគេក៏និយាយថាបានអញ្ចឹងនាងមកទទួលទរណកម្មជំនួសទៅអញ្ចឹងនៅពេលនោះតួស្រីរបស់យើងគាត់ក៏យល់ព្រមគ្រាន់តែគាត់ប្រាប់ទៅកាន់មីងទីងថាឲ្យថ្នមដៃបន្តិចប៉ុន្តែចុងស៊ឺក៏បានជួយសង្គ្រោះតួស្រីវិញហើយក៏សុខចិត្តសុំទោសទៅកាន់មីងទីងបន្ទាប់មកមីងទីងក៏បានហៅតួស្រីរបស់យើងចេញទៅខាងក្រៅលេងជាមួយនឹងគាត់គឺឲ្យនាងទៅហាត់សម្ដែងហាត់ច្រៀងរាំដូចជាការពីមុនអញ្ចឹងប៉ុន្តែមីងទីងហាក់ដូចជារោគចិត្តពិតប្រាកដមែនតែម្ដងទាំងអស់គ្នាគឺគាត់ឆ្លុះវង្វេងជាមួយនឹងអ្នកសម្ដែងល្ខោនម្នាក់ដែលមានឈ្មោះថាអ្នកស្រីមលីសដែលជាម៉ាក់របស់ស៊ីនជើកាលពីមុននឹងឯងគឺលងជាមួយនឹងសម្លេងទាំងសម្រស់របស់ម៉ាក់របស់ស៊ីនជើតែម្ដងប៉ុន្តែក្រោយៗមកទៀតនឹងគឺមិនមាននរណាម្នាក់ច្រៀងនឹងពីរោះដូចជាម៉ាក់របស់ស៊ីនជើទេមូលហេតុដែលធ្វើឲ្យមីងទីងនឹងមានជំងឺបញ្ហាផ្លូវចិត្តហើយចូលចិត្តធ្វើទរណកម្មទៅលើគេអញ្ចឹងម្យ៉ាងមួយទៀតគឺងប់ងល់ជាមួយនឹងសម្លេងរបស់អ្នកស្រីមលីសដែលជាម៉ាក់របស់ស៊ីនជើនឹងដោយសារតែការនៅពីក្មេងគេធ្លាប់បានលួចមើលតាមបង្អួចឃើញឪពុករបស់គេបានធ្វើទរណកម្មទៅលើអ្នកស្រីមលីសដែលជាម៉ាក់របស់ស៊ីនជើបែបនឹងឯង
ចិត្តរបស់គេគឺស្រឡាញ់ទាំងមុខមាត់ស្រឡាញ់ទាំងសំឡេងរបស់អ្នកស្រីមលីសនឹងដូច្នេះហើយមកទល់នឹងសប្តាហ៍ថ្ងៃនេះគេតែងតែតាមរកអ្នកសម្ដែងល្ខោននិងអ្នកច្រៀងដែលមានសំឡេងនិងមុខមាត់ដូចជាអ្នកស្រីមលីសនឹងប៉ុន្តែគេបានជួបម្នាក់នោះគឺជាព្រិលធ្លាក់ដែលជាសិស្សច្បងរបស់តួស្រីនឹងមុខមាត់នៅពេលដែលគេផាត់មុខផាត់មាត់តែងលេងល្ខោននឹងទៅគឺពិតជាដូចអ្នកស្រីមលីសកាលនោះណាគ្រាន់តែថាសំឡេងរបស់គេគឺមិនដូចហើយពាក្យសម្ដីទាំងអស់នេះមិនមែនជាការគិតរបស់មីងទីងទេគឺគាត់បាននិយាយរៀបរាប់ប្រាប់ទៅកាន់តួស្រីរបស់យើងឲ្យឮតែម្ដងថាកាលនោះគឺគេបានរកឃើញព្រិលធ្លាក់នឹងទៅហើយមានមុខមាត់គឺពិតជាដូចអ្នកស្រីមលីសខ្លាំងណាស់ប៉ុន្តែទោះត្រង់ថាសំឡេងរបស់គេបែរជាសំឡេងមនុស្សប្រុសទៅវិញទើបនៅក្នុងពេលនោះមីងទីងក៏បានចាប់បង្ខំបិទមាត់មិនឲ្យព្រិលធ្លាក់ឬមួយក៏សិស្សច្បងរបស់តួស្រីនិយាយទេគេថាមុខរបស់ឯងពិតជាដូចអ្នកស្រីមលីសខ្លាំងណាស់យើងតាមរកយូរហើយមិនដាច់ឃើញទេទោះត្រង់ថាសំឡេងរបស់ឯងដូច្នេះហើយគាត់ក៏បានយកចិញ្ចៀនរូបមលីសហ្នឹងណាមកដុតជាមួយនឹងភ្លើងឲ្យក្តៅរួចហើយយកមកតុបជាមួយនឹងកករបស់ព្រិលធ្លាក់ដែលជាសិស្សច្បងរបស់តួស្រីហ្នឹងហើយគាត់និយាយថាធ្វើបែបហ្នឹងទៅសំឡេងរបស់ឯងប្រកបជាទបៀតដូចជាមនុស្សស្រីអញ្ចឹងហើយដូចជាអ្នកស្រីមលីសអញ្ចឹងឯងដែលនេះគឺជាទរណកម្មមួយដែលធ្វើឲ្យព្រិលធ្លាក់សិស្សច្បងរបស់តួស្រីមិនអាចទ្រាំបាននោះទេការឈឺចាប់មួយនេះក៏ធ្វើឲ្យដៃរបស់គាត់នឹងខ្វាចជាមួយជញ្ជាំងក្រែនឹងទៅបន្សល់ទុកស្លាកស្នាមមកទល់នឹងសប្តាហ៍ថ្ងៃដែលតួស្រីបានប្រទះឃើញការវិភាគមុននឹងឯងស្ដាប់ឮរឿងទាំងអស់នឹងហើយដឹងការពិតដឹងថាណានាគឺជាឃាតករសម្រាប់សិស្សច្បងហើយនោះតួស្រីរបស់យើងមិនបង្អង់យូរទេក៏បានយកស្រីសក់មកចាក់សម្លាប់មីងទីងតែម្ដងប៉ុន្តែក៏ត្រូវបានមីងទីងចាប់ដៃរបស់នាងជាប់ហើយគេក៏បានចំអកទៅឲ្យតួស្រីរបស់យើងថានាងគឺពិតជាពូកែសម្ដែងមែនអានីងប៉ុន្តែទោះត្រង់តែថាខ្ញុំមិនមែនជាស៊ីងចៅនោះទេហើយខ្ញុំក៏មិនចាញ់បោកនាងដល់ងាយងាយដែរនៅពេលនោះមីងទីងក៏ចង់ចាក់សម្លាប់តួស្រីរបស់យើងចោលបាត់ទៅហើយប៉ុន្តែភ្លាមភ្លាមនោះកូនចៅរបស់គេក៏បានទរីការថាគេបានដឹងដំណឹងអំពីស៊ីងចៅហើយថានៅក្នុងពេលនេះគេកំពុងតែសម្រាប់នៅក្នុងផ្ទះពេទ្យមួយកន្លែងដឹងចឹងហើយនឹងមីងទីងក៏អត់ទាន់សម្លាប់តួស្រីទេគឺទុកតួស្រីឲ្យមើលថាតើគាត់សម្លាប់ស៊ីងចៅដោយរបៀបម៉េចគាត់ក៏បានយកស្នៀតសក់មួយនឹងប្រគល់ទៅឲ្យកូនចៅយកវាទៅដាក់មុខផ្ទះរបស់យីមីយីមីក៏យកចូលទៅក្នុងផ្ទះនៅពេលដែលឃើញស្នៀតសក់មួយនឹងភ្លាមនោះទូប្រពន្ធរបស់យើងក៏ដឹងថាប្រពន្ធរបស់គាត់ប្រកាសជាមានគ្រោះថ្នាក់ហើយប៉ុន្តែនៅក្នុងពេលនេះគាត់នៅតែមិនទាន់អាចទៅជួយនាងបាននោះទេដោយសារតែខ្លួនមិនទាន់មានកងទ័ពគ្រប់គ្រាន់ទៅទីនោះមិនទាន់ចូលដល់ផងប្រហែលជាត្រូវបានគេចាប់ខ្លួនបាត់ទៅហើយអញ្ចឹងហើយគាត់ក៏បានរៀបចំផែនការជាមួយនឹងកូនចៅរបស់គាត់នឹងបន្លំធ្វើជាកូនចៅរបស់មេតបម៉ាទៅចាប់ខ្លួនកូនប្រុសរបស់លោកមេតបម៉ាមកកន្លែងរបស់គាត់បន្ទាប់មកក៏ផ្ញើសម្បត្តិទៅកាន់លោកមេតបម៉ាថាប្រសិនបើចង់ទៅជួយកូនប្រុសរបស់លោកនោះគឺទៅកំពង់ផែតែម្នាក់ឯងមិនអញ្ចឹងទេនឹងទៅយកសាកសពកូនប្រុសរបស់លោកជាក់ជាមិនខាននោះទេនៅកន្លែងកំពង់ផែវិញទូប្រុសរបស់យើងកំពុងតែចាប់កូនប្រុសរបស់លោកមេតបម៉ាមកទីនេះនឹងគម្រាមសួរទៅកាន់គេថាតាប៉ារបស់ឯងហ្នឹងថ្មីៗនេះកំពុងតែធ្វើអ្វីខ្លះនៅក្នុងពេលនោះកូនប្រុសរបស់គាត់បែរជានិយាយថាប៉ារបស់ខ្លួនគឺធ្វើអាក្រក់ចំពោះគាត់ខ្លាំងណាស់អញ្ចឹងបើចង់សម្លាប់ប៉ារបស់គេក៏សម្លាប់ទៅគេមិនខ្វល់នោះទេប៉ុន្តែធៀបពិតវិញគ្រាន់តែជាសម្ដីកុហករបស់កូនប្រុសមេតបម៉ាទៅកាន់ទូប្រុសរបស់យើងតែប៉ុណ្ណោះទេជាក់ស្ដែងពីអ្នកអពុនកូនគឺមានសម្ដានដូចគ្នាគឺស្រឡាញ់គ្នាខ្លាំងណាស់ទៅវិញទៅមកនៅពេលដែលលោកមេតបម៉ាបានទៅដល់ព្រៀមនោះទូប្រុសក៏គំរាមឲ្យគាត់នៅដោះដូរកងទ័ពបន្ទាយទាំងពីររបស់គាត់ជាមួយនឹងកូនប្រុសមិនអញ្ចឹងទេទូប្រុសប្រកាសជាបាញ់សម្លាប់កូនប្រុសរបស់មេតបម៉ាចោលជាមិនខាននោះទេអំឡុងពេលនោះមេតបម៉ាគាត់ក៏បានយល់ព្រមដោយសារតែគាត់បានបង្កប់ទាហានប្រមាណអ្នកឲ្យទៅលួចបាញ់ទូប្រុសពីខាងក្រោយខ្នងប៉ុន្តែទូប្រុសគាត់ក៏បានដឹងដែរទាំងអស់គ្នាដូច្នេះហើយមុនពេលដែលកូនចៅរបស់មេតបម៉ាធ្វើសកម្មភាពបាញ់ទៅលើគាត់នោះគាត់ក៏បានបាញ់ទៅលើជើងរបស់មេតបម៉ាបានមុនប៉ុន្តែក្រោយមកកូនចៅរបស់ទូប្រុសក៏បានឡោមព័ទ្ធទីនោះចាប់ខ្លួនបានទាំងមេតបម៉ានិងកូនចៅរបស់ពូគាត់ទាំងពីរនាក់តាមទៀតផងនៅពេលនោះទូប្រុសគាត់ក៏បាននិយាយប្រាប់ទៅកាន់មេតបម៉ាថាដល់ពេលវេលាដែលមេតបម៉ាឯងគឺត្រូវសងកម្មដែរខ្លួនឯងបានធ្វើអរិយពេលជាច្រើនឆ្នាំនេះមកហើយនៅពេលនោះមេតបម៉ាក៏ចង់បាញ់សម្លាប់ទូប្រុសប៉ុន្តែត្រូវបានទូប្រុសបាញ់សម្លាប់គាត់បានមុនបាត់ទៅចំណែកឯកូនប្រុសរបស់គាត់ក៏បានដួលសន្លប់ស្ដុកស្ដឹងភ្លាមភ្លាមនៅនឹងកន្លែងលុះដល់ពេលព្រឹកឡើងទូប្រុសគាត់ក៏បានដឹកនាំកងទ័ពរបស់គាត់ដែលបានរកបាននឹងណាសម្ដៅទៅតាមផ្ទះរបស់គាត់កាលពីមុនដើម្បីតតាំងជាមួយនឹងមីងទីងនៅពេលនោះមីងទីងក៏បានបញ្ជាឲ្យកងទ័ពរបស់គេបើកទ្វារប៉ុន្តែមិនអនុញ្ញាតឲ្យអ្នកដទៃចូលទេក្រៅតែពីស៊ីងចៅទូប្រុសរបស់យើងតែម្នាក់គត់មិនអញ្ចឹងទេពួកគេប្រកាសជាទៅយកសាកសពរបស់អានីងហើយនៅពេលនោះមីងទីងគាត់ក៏យកទូស្រីរបស់យើងមកគម្រាមថានៅពេលនេះគាត់ចង់បានដំណែងជាសេនាប្រមុខអញ្ចឹងហើយក៏គម្រាមឲ្យទូរបស់យើងនេះទៅសេលិខិតផ្ទេរដំណែងហ្នឹងទៅឲ្យគាត់ដោយស្របច្បាប់ទូរបស់យើងគាត់ក៏យល់ព្រមបដិបត្តិមេដាយទៅសេការផ្ទេរអំណាចជាសេនាប្រមុខទៅឲ្យមីងទីងចាប់តាំងពីនឹងតទៅបន្តមកមីងទីងក៏បានបង្ខំឲ្យទូរលុតជង្គង់នៅចំពោះមុខរបស់គាត់ដើម្បីជាការគោរពចំពោះបងប្រុសមិនតែប៉ុណ្ណោះគឺគោរពជាមួយនឹងជ័យជំនះរបស់គាត់តែម្ដងហើយប៉ុន្តែជាឱកាសនៅក្នុងពេលដែលគេមិនប្រយ័ត្ននោះទូប្រុសគាត់ក៏បានវាយដណ្ដើមកំភ្លើងពីកងទ័ពម្នាក់បានរួចហើយនឹងក៏យកកំភ្លើងទៅភ្ជង់ទៅលើក្បាលរបស់មីងទីងប៉ុន្តែមីងទីងគេអាចបានខ្លាចអាចបានញញើតជាមួយនឹងកំភ្លើងម្ដាមនឹងទេគេមានតែឌឺបន្ថែមទៀតដល់យកក្បាលរបស់គេទៅផ្ទុបជាមួយនឹងកណ្ដុងកំភ្លើងហើយក៏គម្រាមបោកទៅកាន់ទូប្រុសវិញថាចង់លេងល្បែងនេះជាមួយនឹងយើងមែនទេបានមានអីយើងចូលចិត្តខ្លាំងណាស់ឯងភ្ជង់មកលើក្បាលរបស់យើងយើងនឹងបាញ់មកគ្របរបស់យើងនេះសម្ដៅទៅកាន់ប្រពន្ធរបស់ឯងចាំមើលមើលណាបាញ់លឿនជាងណាស្លាប់មុនបើមិនអញ្ចឹងទេឥឡូវនឹងឯងលុតជង្គង់នៅចំពោះមុខរបស់យើងព្រាមតា
ទូប្រដរិសាតែបារម្ភចំពោះប្រពន្ធរបស់ខ្លួននេះក៏សោកចិត្តលុតជង្គង់នៅចំពោះមុខរបស់មីងទីងត្រូវបានគេថែប្រមាណជើងថែមទៀតផងនៅពេលនោះមីងទីងគាត់ក៏ចង់បាញ់សម្លាប់ស៊ីងចៅនៅក្នុងពេលភ្លាមភ្លាមហ្នឹងណាប៉ុន្តែស្របពេលនោះស្រាប់តែតួស្រីរបស់យើងគាត់ក៏បានស្រាយចេញពីចំណងយ៉ងស៊ឺមិនដឹងថាលួចមកតាំងពីពេលណាទេស្រាយចំណងដៃរបស់តួស្រីរបស់យើងបានហើយប្រកល់កំភ្លើងឲ្យម្ដាមថែមទៀតផងនៅពេលនោះតួស្រីក៏បានបាញ់ទម្លុះពីខាងក្រោយខ្នងធ្លុះមកដល់ខាងមុខរបស់មីងទីងធ្វើឲ្យគេដួលដេកទៅនឹងដីបាត់ទៅបន្ទាប់មកកូនចាស់របស់តួប្រុសទាំងអស់ក៏បានសម្រុកចូលមកហើយក៏ចាប់ខ្លួនកងទ័ពដែលនៅសេសសល់របស់មីងទីងទាំងអស់បានសម្រេចអំឡុងពេលនេះទាំងពីរនាក់តួប្រុសតួស្រីរបស់យើងគាត់ក៏បានរត់អស់គ្នានឹងសុំទោសគ្នាទៅវិញទៅមកកំពុងតែនាំគ្នានិយាយរំលឹកនឹងទឹកភ្នែកទឹកសម្បោដាក់គ្នានឹងអត់បានចាប់អារម្មណ៍ចំពោះមីងទីងដែលកំពុងតែដេកស្ដុកស្ដឹងមិនទាន់ស្លាប់នៅឡើយនោះទេនៅក្នុងមីងពេលហ្នឹងមីងទីងគាត់ក៏ចង់ប្រាប់ប្រាស់ដង្ហើមចុងក្រោយរបស់គាត់នៅតែបន្តទង្វើអាក្រក់របស់គាត់បន្តទៀតគឺយកកំភ្លើងតម្រង់បាញ់ទៅកាន់អ្នកទាំងពីរនាក់ប៉ុន្តែនៅក្នុងពេលនោះប្រពន្ធរបស់គាត់ចុងស៊ឺនេះឃើញសភាពការមិនសូវស្រួលហើយគាត់គឺខ្លាចថាទូប្រុសរបស់យើងគឺស្លាប់អូនអញ្ចឹងដោយសារតែគាត់ស្រឡាញ់គេខ្លាំងពេកក៏រត់មករងជំនួសទូប្រុសរបស់យើងមួយគ្រាប់ទៅទូស្រីឃើញអញ្ចឹងហើយក៏ទាញកំភ្លើងនៅក្នុងដៃរបស់នាងមិនទាន់ដាក់ចុះនោះបាញ់សម្លាប់មីងទីងចោលបន្ថែមមួយគ្រាប់ទៀតបើមុននឹងទៅអោបគ្នានឹងបាញ់ប្រមាណគ្រាប់បើហើយទៅរួចខ្លួនបាត់យ៉ងស៊ឺឯនៅវិញនៅពេលដែលត្រូវមកគ្រាំហើយនឹងនឹងថាមិនអាចមានជីវិតរស់បានបន្តទៀតនោះទេទាំងម្ដាយទាំងកូនមកកាត់ជាត្រូវបាត់បង់ជីវិតនៅក្នុងគ្រានឹងហើយដូច្នេះហើយគាត់ក៏បាននិយាយសុំទោសសួរទៅកាន់ស៊ីងចៅថាលបងស៊ីងចៅខ្ញុំសុំទោសផងប៉ុន្តែយ៉ងស៊ឺរបស់លបងកាលពីមុនកាលដែលពួកយើងស្គាល់គ្នាតាំងពីតូចមកដល់ធំនោះមិនមែនជាមនុស្សអាក្រក់ទេគ្រាន់តែកាលពីមុនគឺនាងបានដើរវង្វេងផ្លូវធ្វើទង្វើអាក្រក់មួយចំនួនតែប៉ុណ្ណោះតែលបងលើកលែងទោសឲ្យយ៉ងស៊ឺកាលពីមុនដែរឬមួយក៏អត់នៅពេលនោះស៊ីងចៅគាត់ក៏បាននិយាយថាបានខ្ញុំលើកលែងទោសឲ្យនាងរួចហើយយ៉ងស៊ឺក៏បានដាច់ខ្យល់ស្លាប់បាត់ទៅមួយភ្លែតហ្នឹងតួប្រងគាត់ក៏នឹកឃើញអំពីរឿងអតីតកាលកាលឯគាត់នៅក្មេងត្រូវរងទរណកម្មដែលប៉ារបស់គាត់បានឲ្យគាត់លុតជង្គង់លុតអីហ្នឹងអត់មានពីណាម្នាក់រវល់ជាមួយនឹងគាត់ទេក្រៅតែពីយ៉ងស៊ឺហ្នឹងគឺតែងតែមើលថែគាត់តាំងពីតូចមកទៅហើយដែលទំនាក់ទំនងជាមួយនឹងទង្វើល្អរបស់យ៉ងស៊ឺនេះបានធ្វើឲ្យគាត់មិនអាចបំភ្លេចបាននោះទេទោះបីជានាងបានសាងកំហុសអ្វីក៏គាត់នឹងរឹតលែងទោសឲ្យដែរបន្ទាប់ពីនឹងមកទាំងអស់គ្នាសាច់រឿងក៏បានសន្មតថាចប់ដោយបរិបូរណ៍នៅត្រង់ចំណុចដែលតួប្រុសរបស់យើងនឹងគឺបានទៅទទួលតួស្រីចេញពីកន្លែងច្រៀងសម្ដែងល្ខោនរបស់នាងហ្នឹងណាដោយសពមួយដងនឹងឯងគឺតែងតែមកទទួលប្រពន្ធការពីប្រពន្ធដើរអមដំណើរគ្នាទៅជាមួយគ្នាត្រឡប់មកផ្ទះវិញផងដែរហើយសាច់រឿងក៏កាត់ចប់ត្រឹមនឹងទៅអរគុណច្រើនទាំងអស់គ្នាដែលបានចំណាយពេលវេលាមកតាមដានទស្សនាជាមួយនឹងការសម្ដែងរបស់អេដមីនតាំងពីដើមមកដល់ចប់ជូនពរគ្នាយើងសុខភាពល្អទាំងអស់គ្នាហើយចាំជួបគ្នាជាមួយនឹងអេដមីនជាមួយនឹងរឿងថ្មីៗបន្តទៅមុខទៀតអរគុណច្រើនជម្រាបលា